បាទទូរទស្សនិកជនជាទីមេត្រីយើងក៏ទៅចាប់អារម្មណ៍រឿងកិច្ចសហប្រតិបត្តិការក៏ដូចជាទំនាក់ទំនងនិងកិច្ចប្រជុំជាលក្ខណៈអន្តរជាតិវិញដែលទោះបីជាបញ្ហាវិបត្តិ COVID-19 យ៉ាងណាក៏ដោយប៉ុន្តែមិនបានអសកម្មចំពោះកិច្ចប្រជុំនោះទេយើងក៏បន្តចាប់អារម្មណ៍ទៅលើសកម្មភាពដែលធ្វើតាមរយៈវីដេអូ Conference វិញដែលនៅថ្ងៃនេះសម្តេចកាលាហោមសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាទសម្តេចក៏បានចូលរួមរបស់កិច្ចប្រជុំជាមួយនឹងធុរកិច្ចអាមេរិកផងដែរដែលវេទិកាធ្វើឡើងតាមរយៈវីដេអូ Conference ជាមួយនឹងគណៈប្រតិភូក្រុមប្រឹក្សាធុរកិច្ចអាស៊ានអាមេរិកនៅឯទីសេការក្រសួងមហាផ្ទៃនោះសូមជម្រាបជូនថាកិច្ចប្រជុំតាមរយៈវីដេអូ Conference នេះគឺភាគីទាំងពីរក៏បានពិភាក្សាគ្នាជាច្រើនបាទតាក់ទងទៅនឹងពាណិជ្ជកម្មរវាងកម្ពុជាអាមេរិកនិងអាស៊ានរួមជាមួយនឹងបញ្ហាមេរោគ COVID-19 ថែមទាំងកិច្ចសហប្រតិបត្តិការរវាងកម្ពុជាអាមេរិកនិងអាស៊ានជាដើមនោះត្រៃនៅក្នុងកិច្ចជំនួបប្រជុំនោះគឺសម្តេចកាលាហោមសូខេងបានសម្ដែងការស្វាគមន៍នៅកិច្ចប្រជុំតាក់ទងទៅនឹងធុរកិច្ចរវាងកម្ពុជាអាមេរិកហើយតាមរយៈកិច្ចប្រជុំនេះនឹងធ្វើឲ្យកិច្ចសហប្រតិបត្តិការជាពិសេសពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជាជាមួយនឹងអាមេរិកក៏កាន់តែបន្ថែមឡើងថែមទៀតហើយសម្ដេចកាលាហោមសូខេងក៏បានសម្ដែងការរីករាយយ៉ាងខ្លាំងចំពោះការបញ្ញាចិត្តរបស់អាមេរិកចំពោះអាស៊ាននិងកម្ពុជានៅក្នុងកិច្ចសហប្រតិបត្តិការក៏ដូចជាការពង្រីកទំហំពាណិជ្ជកម្មជាមួយគ្នាដើម្បីធ្វើយ៉ាងណាបង្កើនការងារដល់ប្រជាពលរដ្ឋកម្ពុជាក៏ដូចជាប្រជាជននៅក្នុងតំបន់អាស៊ានទាំងមូលផងដែរថ្លែងនៅក្នុងកិច្ចប្រជុំនោះដែរលោក Alexander Zifferman ដែលជាប្រធាននិងជានាយកប្រតិបត្តិក្រុមប្រឹក្សាធុរកិច្ចអាស៊ានអាមេរិកក៏បានលើកឡើងថាភាពរីកចម្រើនរវាងអាមេរិកនិងកម្ពុជាបានកំពុងតែរីកចម្រើនជាបន្តបន្ទាប់បើទោះបីជាពិភពលោកទាំងមូលកំពុងតែជួបវិបត្តិមេរោគ COVID-19 ក៏ដោយនោះលោកបានបញ្ជាក់ថាទំហំពាណិជ្ជកម្មទ្វេភាគីរវាងកម្ពុជានិងអាមេរិកបានកើនឡើងជាបន្តបន្ទាប់ជាក់ស្ដែងនៅដើមឆ្នាំ2020នេះគឺថាទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរបានកើនឡើងជិត 30% ហើយរំពឹងថានឹងកើនជាបន្តបន្ទាប់ទៀតផងដែរ